ខ្ញុំធំដឹងក្តីនៅភូមិតូចមួយក្នុងប្រទេសកម្ពុជានេះតំបន់ជើងភ្នំដែលមានតែ2-3ភូមិតែប៉ុណ្ណោះឪពុកខ្ញុំគាត់បានប្រាប់ថាភូមិខ្ញុំមានតែជាង100គ្រួសារនៅពេលដែលសង្គ្រាមបំផ្លិចបំផ្លាញប្រទេសខ្ញុំនាឆ្នាំ1969អ្នកស្រុកជាច្រើនរត់ចោលភូមិអ្នកខ្លះស្លាប់ក្នុងពេលច្បាំងគ្នាបងប្រុសខ្ញុំនិងប្អូនប្រុសខ្ញុំក៏ស្លាប់ដែរបន្ទាប់មកក្នុងគ្រួសារខ្ញុំនៅសល់តែឪពុកខ្ញុំម្ដាយខ្ញុំជីដូនខ្ញុំប្អូនស្រីខ្ញុំដែលទើបតែអាយុបាន8ខែហើយនឹងរូបខ្ញុំគ្រួសារខ្ញុំរស់នៅក្នុងខ្ទមក្រីក្រគ្រួសាររបស់ខ្ញុំរំចាំឪពុកខ្ញុំត្រឡប់មកពីច្បាំងវិញឪពុកខ្ញុំគាត់គឺជាទីហ៊ានដែលបំរើសេរីការរបស់ក្រៅមេបញ្ជាការឈ្មោះសុនសេនឪពុកខ្ញុំធ្លាប់ប្រាប់ខ្ញុំថាប្រទេសខ្ញុំគឺជាប្រទេសធ្លាប់ជាមហាអំណាចអាស៊ីមួយដែលនៅក្នុងសម័យជ័យវរ្ម័នហើយសង្គ្រាមចេះតែបានបំផ្លិចបំផ្លាញភាពឯករាជ្យគ្មានអាណាចក្រគ្មានរដ្ឋធម្មនុញ្ញបំណងសត្រូវគឺកំទេចហើយវាអំណាចក្តាប់ប្រទេសខ្ញុំពីដំបូងខ្ញុំឆ្ងល់ណាស់ឪពុកខ្ញុំបានធ្វើអ្វីខុសបានជាអ្នកស្រុកនាំគ្នារើចេញពីភូមិទាំងនេះគឺសុទ្ធតែមកពីសង្គ្រាមឬទាំងអស់គ្នាព្យាយាមរត់ឆ្លងកាត់ព្រំប្រទល់ដែលយល់ថានឹងមានសេរីភាពពេលទៅដល់ខ្សែត្រៀមជួនជួនបានក្បត់នឹងសន្ធិសញ្ញាអន្តរជាតិពួកវាបានលេបត្របាក់ទឹកដីរបស់ខ្មែរបាញ់ផ្លោកសម្លាប់ខ្មែរស្លាប់គ្រប់ទីកន្លែងមិនត្រឹមតែប៉ុណ្ណោះវាបំផ្លាញទ្រព្យសម្បត្តិជនជាតិខ្មែរទាំងអស់ខ្មែរភ័យខ្លាំងណាស់រួចហើយនាំគ្នារត់ឆ្លងព្រំដែនដើម្បីគេចឲ្យផុតពីក្រញាំបីសាច់យូនឆ្លៀនពៀនដល់កំណាច់នេះបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំសិនណានាំគ្នាទៅណាហ៎ណែបងប្អូនទាំងអស់គ្នាទៅណានឹងហ៎យើងគួរតែនៅទីនេះណាធ្វើយ៉ាងនេះតើគួរធ្វើដែរទេហ៎បើរត់បាត់ទៅតើទឹកដីនេះឲ្យអ្នកណានៅមានតែឲ្យយួនវានៅឆាប់នាំគ្នាទៅលប់មកវិញមកបងប្អូនទាំងអស់គ្នារួមសាមគ្គីគ្នាទៅលប់មកទឹកដីរបស់យើងវិញមកឆាប់ទៅលប់មកវិញមកណែណែណែចាប់នាំគ្នាទៅលោកមកវិញនាំគ្នាទៅណានេះជាទឹកដីរបស់ដូនតាយើងអាយ៉ាចង្រៃយោនេះណែណែណែឈប់សិននាំគ្នាទៅណាហេមកឲ្យឈប់សិនមិនបានជឿមិនចប់មិនស្ដាប់ខ្ញុំទេឈប់សិនបាត់ខឹងខ្លាំងណាស់គ្មាននរណាម្នាក់គេស្ដាប់គាត់និយាយបញ្ចូលទេសំដីស្ដែងខ្លាំងខ្លាំងនឹងកាយវិការអរទេសឲ្យឈប់កុំឲ្យទៅមុខគាត់ខ្មែរគ្មានឃើញគ្មានមើលគាត់ដួលទៅលើដីហើយស្រែកយំគួរឲ្យស្រុតនោះសម្បត្តិកូនកូនត្រូវតការពីភូមិពុកទៅឆ្ងាយហើយណាឥឡូវកូនធំហើយកូនអាចកាន់កំភ្លើងច្បាំងបានហើយបងឈួតទេឲ្យកូនកាន់កំភ្លើងឬមើលក៏ចង់ឲ្យកូនទៅស្លាប់គឺសម្រាប់យូនឆ្លៀនពៀននឹងណាសម្បត្តិវាធំហើយវាអាចកាន់កំភ្លើងបានវាគួរតែទៅធ្វើតាហានហើយទេខ្ញុំមិនព្រមទេវាច្បាស់ជាត្រូវស្លាប់ខ្ញុំឃើញពួកតាហានស្លាប់កោជើងលើគ្នាច្រើនណាអូនមិនមែនតាហានទេបើអូននៅតែម្នាក់ទៀតអូនពិតជាត្រូវស្លាប់ហើយអូនចាំទេប្រហែលឆ្នាំមុនអាមេរិកកាំងវាទម្លាក់គ្រាប់បែកលើទឹកដីខ្មែរយើងខ្មែរយើងបានប្រយុទ្ធជាមួយនឹងពួកវាតែឥឡូវយួនចូលសុខសម្រាប់ខ្មែរអូនស្រេចតែស្លាប់ទៅស្លាប់ទៅអូនមានយល់ថាបងសប្ខាយនេះចូលទៅកន្លែងស្លាប់ដែរទេបានហើយទោះជាកូនអូនត្រូវស្លាប់ក៏អូនមិនព្រមឲ្យវាទៅច្បាំងដែរអូនឬសោះតែកូនពីរនេះទេអូនមិនចង់ឲ្យពួកវាស្លាប់ទៀតធ្វើអីក៏ធ្វើទៅបងចេញទៅច្បាំងហើយអូនត្រូវទៅជឿបងត្រូវតែឲ្យកូនយើងកាន់កំភ្លើងយ៉ាងហោចណាស់ក៏កូនយើងសម្រាប់ខ្មាំងបានម្នាក់ដែរយូនមួយឆ្លៀនពៀនយកទឹកដីយើងខ្មែរស្លាប់រាល់ថ្ងៃអូនបានឃើញនឹងព្រៃស្លាប់ហើយបើអូនមិនឲ្យវាកាន់កំភ្លើងគឺមកពីអូននឹងខ្លាចពេកតែបងមិនដូចអូនទេណា
บ้องก็จองดังได้ท่าแต่มนุษย์เพราะประมาณนี้เนรุร้อยมนุษย์จอลสรงเนอะไอ้เลยเพียงเล็กลังนะเราไปเด็ดเพียงเรียงเตะเมื่อแต่สุพิบุตรุ่งละไม่ทำมันสรุ่งยุ่นวิ่งมาดอลอะไรให้บ่าววิ่งมาดอลไปยศทับรู้เต้โดยการปิดมุนโจชามจังปูวิ่งยาโรครามาผมใบยึดจึงยื้อปัสสาวะปูวิ่งออกในซาประมาณรถปัดจึงสับเรียดตายวิ่งก็สำหรับขมายยึดรอทั้งไงได้อายุนสำหรับขมายช่ำสำหรับอายุนอาแก้งกระดอยจันกระดอยยื้อครอบชายกันแต่เรื่องไอ้ข่ายุ้นขยมมาดอลเลยขยมเคยปุ้ยยุ้นนู้นไปมอตั้งเป็นมุนเพียงมอบเลยไปเด็ดเพียงเรียนปุ้ยเว็บก็จะไปลุกโจมมาปุ้ยยังใช้แต่ปรุงเพียงสมาร์ทได้ประโยชน์ปุ้ยเว็บกับเพียงทอมเลยเจียงพร้อมปีใบดำปุ้ยจะบ้าจะไปลุกโจมมาเหมือนคันตีไอ้นึ่งไม้ปรับเฮ้ยถ้ามันไอ้กลมปลากำเพลิงตีกำเพลิงนี่กระได้นะกลมปลาไอ้ซะไม้ปรับประมาณดองเฮ้ยถ้ากลมไอ้ปลากำเพลิงเปียกรถนั่นนะวิ่งเหมือนแม่เจียหาได้ก้นเตาปลาปอซีบานตีปกติท่าใบยังบัดกำเพลิงคือบัดประเตยุนยกสระปกไอ้เจียมนุชกุศลกัดเมียนตังไอ้ซะเหมือนพร้อมโดยจระประเจี๊ยจนขมายกินน้ำขี้รถเพียกล้นแต่สลบไทยกวาดใบเจี๊ยแต่ขวดกี้